ដោយសារតែស្ថិរភាពនយោបាយកំណើនសេដ្ឋកិច្ចមានភាពល្អប្រសើរលើគ្រប់វិស័យនៅទូទាំងព្រះរាជាណាចក្រកម្ពុជាក្នុងនោះវិស័យអប់រំគឺជាវិស័យអាទិភាពមួយដ៏សំខាន់ក្នុងការបណ្ដុះបណ្ដាលធនធានមនុស្សឲ្យមានចំណេះចំណាញពិតប្រាកដដើម្បីចូលរួមអភិវឌ្ឍប្រទេសជាតិនិងដោយសារតែមានកំណើនសិស្សកាន់តែច្រើនឡើងពីមួយឆ្នាំទៅមួយឆ្នាំទៅមជ្ឈមណ្ឌលភាសា AII និងសាលារៀនអន្តរទ្វីបអាមេរិកនឹងធ្វើការបើកសាខាថ្មីរបស់ខ្លួនមួយទីតាំងទៀតគឺសាខាចោមចៅដែលមានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវវែងស្រេងភូមិជ្រៃកង់សង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញរីឯការចុះឈ្មោះសិស្សសម្រាប់វគ្គសិក្សាថ្មីនេះដែរនឹងចាប់ផ្ដើមនៅថ្ងៃទី13ខែកុម្ភៈឆ្នាំ2019ខាងមុខនេះលោកអុកញ៉ាវិជ្ជបណ្ឌិតគួចមិញលីជាស្ថាបនិកប្រធានក្រុមប្រឹក្សាភិបាលនិងជាអគ្គនាយកប្រតិបត្តិនៃមជ្ឈមណ្ឌលភាសា AII និងសាលារៀនអន្តរទ្វីបអាមេរិកបានឲ្យដឹងដែរថាបច្ចុប្បន្ននេះសាលារៀនអន្តរទ្វីបអាមេរិកមាន3ទីតាំងគឺការិយាល័យកណ្ដាលស្ថិតក្នុងខណ្ឌចំការមនសាខាមួយទៀតនៅក្នុងខណ្ឌទូកោកនិងសាខាមួយទៀតគឺស្ថិតនៅក្នុងសង្កាត់ចាក់អង្រែក្រោមខណ្ឌមានជ័យលោកអុកញ៉ាគួចមេងលីបានគូបញ្ជាក់ផងដែរថាដើម្បីផ្តល់ឱកាសសម្រាប់យុវជនឲ្យទទួលបានការបណ្ដុះបណ្ដាលល្អនិងទទួលបាននូវបទពិសោធន៍សម្រាប់អាជីពនាពេលអនាគតរបស់ពួកគេមជ្ឈមណ្ឌលភាសា AII និងសាលារៀនអន្តរទ្វីបអាមេរិកមានមជ្ឈមណ្ឌលរៀបចំផែនការអាជីពនិងស្វែងរកការងារធ្វើនិងកម្មវិធីបណ្ដុះបណ្ដាលវិជ្ជាជីវៈខ្លីៗសម្រាប់សិស្សនិស្សិតដែលកំពុងសិក្សានៅតាមមហាវិទ្យាល័យដែលត្រូវការបទពិសោធន៍និងប្រាក់ឧបត្ថម្ភសម្រាប់ការសិក្សាផងដែរសូមបញ្ជាក់ផងដែរថាមជ្ឈមណ្ឌលភាសា AII និងសាលារៀនអន្តរទ្វីបអាមេរិកបានបង្កើតឡើងក្នុងឆ្នាំ2005ក្រោមគំនិតផ្ដួចផ្ដើមដោយលោកអុកញ៉ាវិជ្ជបណ្ឌិតគួចមេងលីជាស្ថាបនិកប្រធានក្រុមប្រឹក្សាភិបាលនិងជាអគ្គនាយកប្រតិបត្តិចាប់ផ្ដើមដំបូងសាលាមានសិស្សតែ4នាក់ប៉ុណ្ណោះបើគិតពីឆ្នាំ2005រហូតមកដល់ឆ្នាំ2019នេះសាលាអន្តរទ្វីបអាមេរិកមានសិស្សរហូតទៅដល់11,000នាក់និងមានការទទួលស្គាល់ជាអន្តរជាតិតាមរយៈពានរង្វាន់ពីបណ្ដាប្រទេសផ្សេងៗលើពិភពលោកផងដែរ។